្ញុំកំពុងហាត់ច្រៀងបទថ្មីដែលមានចំណងជើងថាបាត់បង់ស្នេហាគ្មានអ្វីអស្ចារ្យទេស្នេហាជាអ្វីប្រហែលជាអាស្រ័យតាមកាលៈទេសៈរបស់មនុស្សម្នាក់ៗតែយ៉ាងណាស្នេហាមិនមែនជាអ្វីគ្រប់យ៉ាងទេ